ចាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះយើងខ្ញុំស្លមជូរតគួនលាយជាមួយនឹងការលៃហៀងហើយត្រីរបស់យើងគឺមានត្រីពោក៏ដូចជាពងត្រីប្រាបងប្អូនចាហើយសម្រាប់មុខម្ហូបមុខនេះគឺថាងាយស្រួលក្នុងការស្លហើយលឿនលឿនឆាប់បានញ៉ាំមែនទែនដោយសារតាយើងខ្ញុំរៀងអត់សូវស្រួលខ្លួននាងផ្ដាសាយផងអញ្ចឹងហើយចង់ញ៉ាំសម្លមជូរក្តៅក្តៅអញ្ចឹងណាហើយសមនឹងខែភ្លៀងផងគឺក្រោយផ្ទះរបស់នាងខ្ញុំនឹងគឺថាសម្បូរទៅដោយតកួនដុះខ្លាំងមែនទែនចាអញ្ចឹងហើយយើងកុំឲ្យពិបាកទៅផ្សារទិញបន្លែទិញប្លុកអស់លុយអីអញ្ចឹងទៅយើងឆ្លៀតស្លបន្លែប្លុកដែលនៅជុំវិញផ្ទះរបស់យើងទៅគឺថាបានរសជាតិឆ្ងាញ់ហើយបានបន្លែធម្មជាតិទៀតទៅបងប្អូនចាឥឡូវនេះគឺនាងខ្ញុំដាំទឹកពុះឲ្យបងប្អូនហើយនាងខ្ញុំនេះគឺថាដាក់អំពិលទុំចូលក្នុងឆ្នាំងតែម្ដងបងប្អូនគឺថាពងត្រីយល់ល្អបងប្អូនជ្រុំដាក់តែសាច់សាច់វាទៅបានហើយប៉ុន្តែសម្រាប់នាងខ្ញុំពេលហ្នឹងគឺថាបញ្ញាផងអីផងក៏ដាក់ចូលទាំងអស់តែម្ដងចាណាមួយយើងធ្វើញ៉ាំនៅផ្ទះសម្រាប់ក្រុមគ្រួសារយើងអញ្ចឹងណាចាឥឡូវនេះក៏បានដាក់ត្រីដាក់អីរួចរាល់ហើយយើងបងមានដូចជាទឹកដែងក៏ដូចជាខ្ទឹមសអញ្ចឹងណាដាក់វាដើម្បីឲ្យវាកាត់ឆ្អាបអញ្ចឹងទៅបងប្អូនចាបងប្អូនមានលក្ខក្រូចដាក់លក្ខក្រូចក៏បានដែរប៉ុន្តែនាងខ្ញុំស្លនេះវារៀងយប់ដែរហើយអញ្ចឹងខ្ជិលទៅបេះស្លឹកក្រូចចាឥឡូវនេះយើងដាក់គ្រឿងក្រៅស្ករអំបិលប៊ីចេងប្រហុករួចរាល់ហើយក៏ត្រីរបស់យើងបានឆ្អិនដែរអញ្ចឹងហើយយើងបងតគួនចូលតែម្ដងហើយនឹងមានលាយត្រប់មួយមួយដែរដោយសារតាដើរទៅខាងក្រោយផ្ទះហ្នឹងឃើញមានផ្លែត្រប់4 5ផ្លែហ្នឹងក៏បេះលាយដាក់ចូលគ្នាតែម្ដងទៅបងប្អូនយើងខ្ជិលទុកវាចោលអញ្ចឹងណាចាឥឡូវនេះយើងដាក់តគួនរបស់យើងចូលហើយគឺយើងកូរវាធ្នមធ្នមកុំឲ្យវាបែកសាច់ត្រីអញ្ចឹងណាចាមុខម្ហូបមុខនេះគឺថាសម្រាប់អ្នកនៅស្រុកស្រែជនបទគឺថារសជាតិវិញគឺថាឆ្ងាញ់ខ្លាំងមែនទែនបងប្អូនហើយហើយញ៉ាំរៀបថានេះខ្ញុំអត់សូវស្រួលខ្លួនទៀតអញ្ចឹងនេះហូបក្តៅក្តៅអញ្ចឹងគឺថាអែមមែនទែនចាឥឡូវនេះសឡរបស់យើងក៏ចិតឆ្អិនដែរចាឥឡូវនេះយើងធ្វើការបងផ្កាឡៃហៀងចូលតែម្ដងចាដោយសារតានាងខ្ញុំអត់ចូលចិត្តផ្លែលលួយពេកទេបងប្អូនអញ្ចឹងហើយក៏យើងដាក់ផ្កាឡៃហៀងហ្នឹងបន្ទាប់ពីតគួនរបស់យើងហ្នឹងបានចិតឆ្អិនណាចាហើយយើងកូរវាតាមមួយផ្លែទុកឲ្យវាពុះតាមមួយផ្លែទេបងប្អូនហើយយើងបတ်ភ្លើងហើយយើងបងជីនាងវងចូលតែម្ដងចាសម្រាប់សឡមជូរស្រែនេះដែរយើងដាក់ជាម្អមក៏បានដាក់ជាមួយនឹងម្រះព្រៅក៏បានដែរបងប្អូនចាហើយសម្រាប់ជីនេះដែរក៏បេះនៅខាងក្រោយផ្ទះដែរបងប្អូនចាយើងដាក់ឲ្យច្រើនអញ្ចឹងមកគឺវាឈ្ងុយចាហើយឥឡូវនេះមុខម្ហូបរបស់នាងខ្ញុំក៏បានឆ្អិនហើយនាងខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា